ថ្ងៃនេះផងដែរមីងឡើងបានរៀបចំការប្រជុំគណៈកម្មការលើកទី8នៅក្នុងឆ្នាំនេះពួកយើងត្រូវសំទោសផងណាលោកតៃតាឈៀវបេង AKL តាក់ទងមកយើងប្រាប់ថាកំពុងតែមកសុំចាំមកផ្លែនគ្មានបញ្ហាគួរឲ្យចាប់អារម្មណ៍គេមិនដែលមកប្រជុំម្ដងណាឡើយនៅសុកថ្ងៃនេះស្រាប់តែមកថ្ងៃនេះត្រឹមតែប្រជុំធម្មតាបើចង់ចេញសម្លេងគួរតែចាំដល់ថ្ងៃឬអគ្គនាយកអញមានដំណឹងល្អក៏ថាបានតែខ្ញុំមិនព្រមចោលសម្លេងលោកសង្ឃឹមថាលោកនឹងបដូរចិត្តហើយមកជួយគាំទ្រខ្ញុំទាំងអស់គ្នាអ្នកនាងមែនអ៊ិនជាគឺប្រហែលជាមិនបាច់ឲ្យខ្ញុំណែនាំទេខ្ញុំបានទទួលការស្នើឈ្មោះពីលោកតៃតេឈៀវឲ្យចូលរួមគណៈកម្មការមីងឡាងនាងចង់ចូលរួមគណៈកម្មការមីងឡាងមែនហើយខ្ញុំជំទាស់ខ្ញុំសម្រេចចិត្តហើយអ៊ីជាអ្នកនៅក្នុងនេះខំគ្នាទៅវិញទៅមកដើម្បីផលប្រយោជន៍ខ្លួនឯងមិនសមនឹងនាងទេថ្ងៃនោះហើយឈុនបានយំដាក់ខ្ញុំថាពេលនេះមីងឡាងមិនល្អសូម្បីតែបន្តិចបើខ្ញុំយល់លេសដោយមិនខ្វល់ពីអ្វីសោះខ្ញុំមិនដឹងថាមីងឡាងនឹងទៅជាបែបណាខ្ញុំគិតថាដល់ពេលឈានជើងចេញមកមើលខុសត្រូវមីងឡាងជំនួសឈីឆុងហាខ្ញុំសូមចម្លើយជួយឬមិនជួយខ្ញុំមិនធ្លាប់ដំណើរអំណាចជាមួយគេទេតែដូរមកហុងកុងជាការសម្រេចចិត្តរបស់ខ្ញុំមិនពាក់ព័ន្ធនឹងរឿងនេះទេប្រជុំបន្តទីសុំទៅផងមុននឹងប្រជុំបន្តយើងគួរតែស្វាគមន៍កម្មការថ្មីនៅនាងម៉ែនអ៊ីជាសិនមើលដឹងថាមីងឡាងនឹងមានអនាគតស្រស់ថ្លាបងស្មានថាគេមិនខ្វល់តែសុកក៏ត្រឡប់ចូលគណៈព្រោះ AKL ជំរុញឯងគិតថាគេចង់ធ្វើបាបអ្នកណាថាមន្ត្រីគេអាចចង់ឲ្យមីងឡាងប្រសើរឡើងមានគ្នាឯងដូចជានាងចូលមកខ្ញុំក៏សប្បាយចិត្តតែកន្លងមកនាងមិនព្រមចូលរួមហេតុអីសុកស្រាប់តែបដូរគំនិតខ្ញុំចង់ធ្វើការឲ្យឈីឆុងនិងហៃឈុនដែលហើយគ្រប់គ្នាមកជុំគ្នាព្រោះការត្រួតពិនិត្យរបស់ប៉ូលីសអន្តរជាតិរំកាស់ទៅមុខទាំងអស់គ្នាយើងរកឃើញប្រអប់ខ្មៅរបស់យន្តហោះហើយស្ថិតិកំណត់ត្រាសម្លេងអះអាងឲ្យថាយន្តហោះធ្លាក់ជាថ្វីដៃរបស់មនុស្សជាថ្វីដៃអ្នកណាហេតុអីបានធ្វើដូច្នេះពេលនេះសើបមិនទាន់បានទេនេះប៉ូលីសធ្វើការយ៉ាងម៉េចលីស៊ីនឹងជាបន្តទៀតទេ
មុនយន្តហោះហោះឡើងមកជប់យើងបានស៊ើបដឹងថាមានជាងជួសជុលនៅថ្ងៃសម្រាប់បង្ហាញខ្លួននៅរោងចតថែមទាំងចូលក្បែរយន្តហោះនេះ បានន័យថាមានអ្នកប្រើល្បិចពិតមែន ចំពោះរឿងនេះមិនទាន់ច្បាស់នោះទេកាមេរ៉ាសុវត្ថិភាពនៅពលានយន្តហោះមិនទាន់មានទិន្នន័យតែខាងយើងគិតថាច្បាស់ជាពាក់ព័ន្ធនឹងយន្តហោះធ្លាក់ព្រោះព្រឹកឡើងនៅថ្ងៃកើតហេតុគេគេចេញទៅប្រទេសចៅសៀម បើយើងរកម្នាក់នេះឃើញនឹកដឹងថាអ្នកណានៅពីក្រោយមែនទី និយាយអញ្ចឹងក៏ថាបានដែរ ខ្ញុំត្រូវការឲ្យនាងជួយខ្ញុំសង្ស័យថាតុងអ៊ីយៀនជាជនល្មើស មិនមុននឹងមិនព្រមប្រាប់ប៉ូលីសអន្តរជាតិ បើឲ្យគេដឹងតាំងពីដំបូងថាខ្ញុំសង្ស័យគេបើគេកិច្ចបាត់គិតយ៉ាងម៉េច ហេតុអីនាងគិតថាជាគេ តាំងពីប៉ាក្មេកស្លាប់ទៅខ្ញុំមានអារម្មណ៍ថាគេមិនដែលខូចចិត្តទី តាំងពីប៉ាស្លាប់គេបានផលប្រយោជន៍តិចបំផុតបើចង់សម្រាប់ពិតមែនយ៉ាងហោចណាស់លោកឲ្យកែបណ្ដាំមរតកសិន ឬអាចមានហេតុផលមួយទៀតនោះគឺគេដឹងតាំងពីដំបូងម្លេះថាបណ្ដាំមរតកវាយ៉ាងម៉េចទើបធ្វើឲ្យគេខឹងទើបសម្លាប់ចោលអ្នកបងចង់ឲ្យគេខ្លាចជាជនល្មើសពិតមែននេះពេលនេះអ្នកបងកំពុងចោទប្រកាន់គេហើយព្រោះខ្ញុំគិតមិនយល់នឹងហើយបានចង់ឲ្យពួកនាងជួយ តួខ្ញុំយល់ស្របនឹងឈីស៊ីននិយាយតែតុងអ៊ីយៀនមិនសមជាជនល្មើសតែពេលនេះទិន្នន័យដែលយើងមានវាតិចពិតមែនកុំគិតតែអង្គុយស្មានអីយើងគួរឲ្យប៉ូលីសអន្តរជាតិត្រួតពិនិត្យ អ្នកស្រីធំខ្ញុំឆុងតាមមកជូនរសជាតិមេរីដាក់ទឹកខ្មុំមួយស្លាបព្រាកាហ្វេ ចុះពេញតែផ្កាអាយរីសនោះ លោកប្រុសយកតែប្រើនៅក្នុងមង្គលការនៅប្រាក់មិនតាន់យកមកវិញទេ មិនលឺមេផ្ទះប្រាប់ខ្ញុំទី អាចមិនហ៊ានប្រាប់ក៏ថាបាន អាទិត្យក្រោយឲ្យសម្រាប់មួយថ្ងៃប្រាប់មក នឹងសម្បត្តិ concert idol ដែលនាងស្រឡាញ់6សន្លឹក ថ្ងៃរៀបការមានអ្នកស្ដាប់ឮលោកម្ចាស់និងចៅហ្វាយស្រីឆ្លោះគ្នាកវេរបស់របរពេងតែប្រហែលជាបែកនៅថ្ងៃនោះ អ្នកណានិយាយ មេផ្ទះអ្នកសម្អាតនៅខាងនោះនិយាយគេប្រាប់ថាឃើញលោកម្ចាស់ចេញទៅជួបមនុស្សស្រីម្នាក់ទាំងយប់នេះអាចថាជាដើមហេតុដែលឆ្លោះគ្នាក៏ថាបាន លែងអីហើយតាមដានមួយថ្ងៃទៀតបើគ្មានអ្វីទេអាចទៅផ្ទះបាន ដុកទ័រឆិនអ្នកជំងឺខ្វះគ្រាប់ឈាមក្រហមមិនឲ្យលេបថ្នាំបង្កើនគ្រាប់ឈាមទេ ខ្ញុំកំពុងតែចង់ប្រាប់ថែមថ្នាំបង្កើនគ្រាប់ឈាម ចា៎ យ៉ាងម៉េចហើយ អូគេឈ្មោះម៉ៃស៊ឺយ៉ាកើតជំងឺខេរ៉ាទីណូស៊ីសកម្រិតធ្ងន់តាំងពីកំណើត DKC នៅហុងកុងមិនសូវមានករណីនេះទេ ខ្ញុំចាំបានប្រហែលឆ្នាំមុនមន្ទីរពេទ្យយើងធ្លាប់មានករណីមួយអូយើងត្រឡប់មកស៊ឺយ៉ាវិញកាលអាយុ4ឆ្នាំស៊ឺយ៉ាធ្លាប់បណ្ដុះខួរឆ្អឹងប៉ុន្តែ2ឆ្នាំមកនេះអាការៈនាងស្រុតចុះយ៉ាងខ្លាំងសរីរាង្គទាំងមូលចុះខ្សោយ2ឆ្នាំនេះអះអាងថាថ្លើមរឹងដំបូងចាំលេខរៀងដូរថ្លើមតែអាការៈថ្លើមរឹងរាលដាលលឿនពេកបើចាំដូរថ្លើមខ្ញុំខ្លាចសួតរបស់គេទ្រាំទ្រមិនរួចដូច្នេះហើយទើបខ្ញុំចង់សួរយោបល់ពីដុកទ័រណា សួតធ្វើការបានត្រឹម 18% បើដូរតែថ្លើមមិនដូរសួតក៏ជួយគេមិនបានដែរ បានន័យថាត្រូវដូរថ្នាំនិងសួតព្រមគ្នា បានប្រាប់អក្សរគេឲ្យសាច់ញាតិដឹងហើយនៅ ប្រាប់ហើយឪពុកម្ដាយគេស្រឡាញ់កូនណាស់សុខចិត្តបរិច្ចាគថ្នាំឲ្យទៅគេពិនិត្យសរីរាង្គហើយសំណាងល្អណាស់ទាំងគ្រួសារគ្រប់ឈាមតែមួយដែលសំខាន់គឺសុខភាពឪពុកម្ដាយរឹងមាំពេលនេះកំពុងតែពិចារណាថាគួរទៅឲ្យនរណាបរិច្ចាគថ្នាំឲ្យតែបើចង់ដូរទាំងថ្នាំនិងសួតព្រមគ្នាត្រូវចាំសួតពីសាកសព តែអាការៈពេលនេះមិនដឹងថារងចាំបានទេ
ប្រាប់ឪពុកម្ដាយមកពិនិត្យសុខភាពដើម្បីមើលថាសមនឹងការបរិច្ចាគសួតទេ ចង់ដូរសួតរស់ឲ្យគេមែនទេ មែនហើយឪពុកម្ដាយគេបរិច្ចាគម្នាក់មួយខ្លែងតែទោះជាបរិច្ចាគសួតបានសេរីរីបរិច្ចាគថ្នាំជាមួយមិនបានក្រៅពីចាំលេខរៀងយកថ្នាំសពយើងត្រូវផ្សព្វផ្សាយក្នុងផេកក្រែងលោមានអ្នកបរិច្ចាគថ្នាំ វះកាត់ដូរថ្លើមនិងសួតរស់ព្រមគ្នាតែមិនដែលមានករណីជោគជ័យទេ ដុកទ័រតុងជួយសញ្ញាត្រង់នេះផង ចានិយាយអីមែន ដូរសួតនិងថ្លើមព្រមគ្នាទោះប្រើសួតសពថ្លើមសំករណីដែលបានជោគជ័យនៅស្រុកក្រៅក៏មានតិចណាស់បើដូរសួតថ្លើមរស់ព្រមគ្នារឹតតែមិនដែលមានករណីដែលបានជោគជ័យជាពិសេសដូរសួតរស់ការវះកាត់វាពិបាកខ្លាំងណាស់លឺមកថាមិញឡើងធ្លាប់ធ្វើបានម្ដងតែចុងក្រោយការវះកាត់បរាជ័យ ខ្ញុំដឹងអ្នកណាក៏គិតថាការវះកាត់បរាជ័យខ្លាចជាបំរាមរបស់មិញឡើងទៅហើយកុំថាដល់វះកាត់ដូរថ្នាំសួតរស់ព្រមគ្នាត្រឹមតែដូរសួតរស់តែមួយមុខនៅមិញឡើងក៏គ្មានអ្នកហ៊ានធ្វើដែរ ដុកទ័រតុងដុកទ័រចង់បំពេញបំរាមនេះមែនទេមិញឡើងប្រើពេល20ឆ្នាំដើម្បីលុបលាងកេរ្តិ៍ឈ្មោះអាស្រីលើកនេះថ្នាក់លើព្រមឲ្យដុកទ័រប្រើកេរ្តិ៍ឈ្មោះមន្ទីរពេទ្យមកបន្ថយដែរ បានស្មានថាការវះកាត់18ម៉ោងដំណើរការវះកាត់ក្រោយហឺតថ្នាំដំបងគឺគេផ្លាស់ប្ដូរសួតដំបងបើកមុខរបួសលើដើមទ្រូង សម្ពាធឈាមធ្លាក់ចុះ ការបង្កើតមូលនិធិសប្បុរសធម៌មិញឡើងយើងកើតឡើងដោយសារអ្នកជំងឺកាលពី22ឆ្នាំមុនអ្នកជំងឺម្នាក់នេះឈឺដោយជំងឺ Keratinosis កម្រិតធ្ងន់ធ្ងរតាំងពីកំណើតពេលអាយុ11ឆ្នាំ ដោយសារមានអាការៈសួតរឹងថ្លើមរឹងជីវិតគេក៏ឈានដល់ពេលចុងក្រោយកាលនោះពេទ្យគ្រប់មន្ទីរពេទ្យប្រាប់ថាជួយមិនបានមានតែមីងឡាងដែលមានទឹកចិត្តដល់ថ្នាក់ប្រុងប្រថុយបានចាប់ផ្ដើមបំបីស្ថិតិថ្មីដែលមិនធ្លាប់មានអ្នកណាហ៊ានធ្វើប៉ុន្តែគួរឲ្យស្ដាយអំឡុងពេលវះកាត់កើតហេតុស្មានមិនដឹងចុងក្រោយអ្នកជំងឺក៏ត្រូវស្លាប់តាមឡើយពួកយើងតាំងចិត្តជួយសង្គ្រោះជីវិតតែចុងក្រោយក៏ខ្លាចជាការសោកស្ដាយចំពោះរឿងនេះព្រោះតែពេទ្យសុខចិត្តប្រថុយដល់ធ្វើឲ្យកើតរឿងសោកសៅនៅកាលនោះរឿងល្អខ្លាចជារឿងអាក្រក់ការបើកំហុសកើតឡើងទៅហើយការបង្កើតមូលនិធិមីងឡាងគឺដើម្បីបដូរខុសជាត្រូវបដូរទិសដៅថ្មីជួយដល់អ្នកជំងឺបន្តទៀតតាមលំដាប់ថ្នាក់បម្រើអ្នកជំងឺតាមនយោបាយការពារអ្នកជំងឺជួយដល់អ្នកជំងឺក្រោយពីនេះមួយឆ្នាំមូលនិធិមីងឡាងយើងនឹងរៀបចំកិច្ចសប្បុរសធម៌បន្តរួមទាំងការសម្ដែងតន្ត្រីនិងការដេញថ្លៃផ្សេងសង្ឃឹមថាគ្រប់គ្នានឹងផ្ដល់ការឧបត្ថម្ភជំងឺ Keratinosis ធ្ងន់ធ្ងរតាំងពីកំណើតអាការៈថ្លើមរបស់គេធ្ងន់ធ្ងរណាស់
ការធ្វើការរបស់សួតសល់តែ 16% ក្រៅពីវះកាត់ដូរថ្លាមនឹងសួតខ្ញុំរកវិធីជួយគេមិនបាននោះទេ ដូច្នេះត្រូវវះកាត់ដូរសួតសិនចាំដូរថ្លាមជាក្រោយ ត្រូវចាំទាំងសួតសពនិងថ្លើមសពពេលវេលាជាបញ្ហាបើដូរសួតថ្លើមរស់ព្រមគ្នាតែម្ដងនោះគឺជាបញ្ហា មិនធ្លាប់មាននរណាហ៊ានវះកាត់បែបនេះទេសំខាន់មិនមែនធ្លាប់ធ្វើឬអត់ដែលសំខាន់គឺរឿងនេះអាចទៅរួចឬអត់ បាមារបស់ជិញយ៉ាត់សាសមនឹងបរិច្ចាគគឺបរិច្ចាគសួតម្នាក់មួយខ្លែងផ្នែកមួយទៀតចាំមើលថាមានថ្លើមសពទេឬសាសួរមើលមាននរណាបរិច្ចាគថ្លើមខ្លះ លើកនេះខ្ញុំចង់វះកាត់ឲ្យអ្នកជំងឺដែលកាត់ DKC ជាការវះកាត់ដោយសួតថ្លើមរស់ព្រមគ្នានោះគឺយកសួតពីរខ្លែបនិងថ្លើមមួយផ្នែកបន្សាំចូលខ្លួនអ្នកជំងឺ និយាយជាមួយសាច់ញាតិអ្នកជំងឺហើយឬនៅ នៅទេ រឿងនេះខ្ញុំចាំឲ្យអ្នកបរិច្ចាគដែលស័ក្តិសមសិនចាំប្រាប់ពួកគេព្រោះការវះកាត់លើកនេះត្រូវប្រើធនធាននិងបុគ្គលិកយ៉ាងច្រើនប្រើពលលោកជាមុនដើម្បីងាយស្រួលដល់ការងារ សួតពីរខ្លែបនិងថ្លើមមួយផ្នែកបានន័យថាអ្នកឲ្យ3នាក់អ្នកទទួលម្នាក់បានន័យថាត្រូវប្រើ4ក្រុមនិង4បន្ទុកវះកាត់ ត្រូវហើយដូច្នេះក្រោយពីនេះខ្ញុំនឹងជ្រើសរើសកូនក្រុមជឿអេងនៅក្រុមខ្ញុំ ចាប់បាន តទៅនេះប្រជុំសរុបដំណាក់កាលវះកាត់យ៉ាងសានមើលខុសត្រូវការតំណែងតំណង ចា ចៃដន្យខ្ញុំជាប់សម្រាប់ កំព្រួយអីទោះយ៉ាងណាក៏គ្មានឈ្មោះលោកដោយសារត្រូវការចំនួនមនុស្សច្រើនការរៀបចំតារាងវះកាត់ក៏សំខាន់ពេលនេះជាមិនទាន់មានអ្នកបរិច្ចាគព្យាយាមវះកាត់ធំធំសិនចុះពេលមានអ្នកបរិច្ចាគហើយការវះកាត់សំខាន់មិនគួរដាក់ចំថ្ងៃតែមួយដើម្បីងាយស្រួលក្នុងការផ្លាស់ប្ដូរមនុស្សចំណែកកាលានុបដ្ឋាយិកានិងផ្នែកថ្នាំស្ពឹកខ្ញុំបានរើសទុកហើយនិងប្រកាសនៅពេលក្រោយមានបញ្ហាដែរទេ ដឹងមករហូតថាដុកទ័រតុងជឿជាក់តែមិនស្មានថាជឿជាក់ដល់ថ្នាក់នឹងទេដល់ថ្នាក់ហ៊ានវះកាត់ដូរសួតព្រមគ្នាបែបនេះ ហ៎ ការវះកាត់ដែលគេចង់ធ្វើជាបំរាមរបស់មីងឡាំងមិនដែលមានពេទ្យណាហ៊ានធ្វើនោះទេក៏មិនដឹងនោះដែរ អូមីងឡាងមានបំរាមវះកាត់មួយខ្ញុំដឹងច្បាស់រឿងនេះមែនទេ តង់លីវ៉ាន់គឺជាអ្នកបង្កើតមន្ទីរពេទ្យមីងឡាំងអ្នកអះអាងចង់វះកាត់ឲ្យអ្នកជំងឺកុំថាឡើយ20ឆ្នាំមុនទោះបីជាពេលនេះការវះកាត់ដូរសួតថ្លើមព្រមគ្នាបែបនេះលើលោកនេះគឺមិនដែលមានអ្នកណាធ្វើបានជោគជ័យទេ អ្នកបង្កើតមីងឡាងជាយ៉ាងសេឈួនមិនចឹងហ៎ អ្នកបង្កើតមីងឡាំងគឺយ៉ាងសេឈួនជាមួយនឹងតង់លីវ៉ាន់ពេលនេះតង់លីវ៉ាន់ចង់ល្បីចង់រកអ្នកជំងឺមកធ្វើជាកណ្ដោពិសោធន៍ទីបំផុតអ្នកជំងឺស្លាប់ពេលនឹងធ្វើមន្ទីរពេទ្យដួល ហើយយ៉ាងម៉េចទៀត មន្ទីរពេទ្យត្រូវបានក្រសួងសុខាភិបាលត្រួតពិនិត្យតង់លីវ៉ាន់ខ្លាចទៅជាមនុស្សបាបរបស់មីងឡាំងហើយក៏បានលាចេញទៅក្រោយមកគឺវះកាត់ដូរសួតថ្លើមរស់ក៏ខ្លាចទៅជាបំរាមរបស់មីងឡាំងគ្មានអ្នកណាហ៊ានធ្វើទេ តកូលតុងដូចគ្នាខ្លាំងដូចគ្នាចង់ខ្លាចជាអ្នកលេខ1លើលោកធ្វើឯងឬក្រុមការងារប្រកែមែនទេគ្មាននរណាចង់សម្ដែងជាមួយទេខ្ញុំក៏ដូចគ្នាដែរ មីងឡាំងប្រើពេលច្រើនឆ្នាំស្ដារមុខមាត់បើលើកនេះគឺធ្វើខូចនឹងពិបាកដល់ជើងប្រញាប់ទៅ ហេតុអីត្រូវវះកាត់ដូរសួតថ្លើមព្រមគ្នាអញ្ចឹងដាក់លេខរៀងចាំអវយវៈមិនបានទេហេតុអីត្រូវបន្ថយយ៉ាងនេះវាពាក់ព័ន្ធដល់4នាក់ដែលនៅលើក្រែវះកាត់ព្រមគ្នានាងម្នាក់ឯងត្រូវទទួលខុសត្រូវការវះកាត់4ត្រូវទទួលខុសត្រូវ4ជីវិត ខ្ញុំទ្រាំទ្របាន មិនពាក់ព័ន្ធនឹងទ្រាំទ្របានឬអន់ចង់សួរថាហេតុអីត្រូវទទួលការវះកាត់យើងត្រូវធ្វើឲ្យត្រឹមត្រូវគ្រប់យ៉ាងទោះមានការអ្វីបន្ទាន់នាងក៏ត្រូវតែគ្រប់គ្រងឲ្យបានដែរបូករួមនឹងកត្តាច្រើនទៀតទើបបានជោគជ័យកត្តាដែលសំខាន់លើកនេះវាមានឈ្មោះថាសំណាង ខ្ញុំមានអ្វីដែលនឹងសំណាងខ្ញុំមានទាំងអស់ នាងច្បាស់ហើយទេ
ពីនាងសម្រាប់ចិត្តវះកាត់លើកនេះនាងច្បាស់ហើយមែនទេថាសំណាងនៅចូលខាងនាងកន្លងមកនាងមានសតិចិត្តត្រជាក់មិនព្រមឲ្យខ្លួនឯងធ្វើខុសទេតែហេតុអីលើកនេះបានជាចិត្តក្តៅយ៉ាងនេះខ្ញុំសួរនាងគោលបំណងក្នុងការវះកាត់ដូរសួរថ្លើមព្រមគ្នាលើកនេះជាអ្វីព្រោះអ្នកជំងឺចាំលែងបានហើយឬធ្វើដើម្បីខ្លួននាង លោកម៉ែអ្នកស្រីម៉ែនេះជាប្រាក់បរិច្ចាគវគ្គទី2របស់មូលនិធិមីងឡាំងប្រគល់ឲ្យពួកលោកដឹងថាពួកលោកហត់នឿយហើយម្នាក់លាឈប់ពីការងារដើម្បីយកពេលមកថែទាំស៊ីយ៉ាចំណែកម្នាក់ទៀតត្រូវធ្វើការមួយថ្ងៃពីកន្លែងសង្ឃឹមថាលុយនេះអាចជួយគ្រួសារពួកលោកបានគ្រួសារយើងអរគុណមូលនិធិខ្លាំងណាស់បើគ្មានពួកអ្នកនាងថ្លៃស៊ឺយ៉ាថ្លៃយ៉ាងនេះពួកយើងមិនដឹងថាត្រូវធ្វើបែបម៉េចទេខ្ញុំមិនដឹងថាត្រូវនិយាយយ៉ាងម៉េចទេអរគុណណាស់តាមពិនស៊ឺយ៉ាមានចិត្តស៊ូទោះច្រើនឆ្នាំនេះចេញចូលមន្ទីរពេទ្យដូចធ្លុកល្ខោនតែគេនៅតែរឹងមាំព្រមទៅរៀនព្រមទៅប្រឡងជាប់ឡើងថ្នាក់ខ្ញុំក៏ត្រេកអរដែរបានចូលសាលាអនុវិទ្យាល័យដែលមានឈ្មោះល្បីជនជាតិហុងកុងគ្រប់គ្នារំភើបចិត្តលើភាពអំណត់របស់គេគ្រប់គ្នាផ្ដល់កម្លាំងចិត្តឲ្យគេមូលនិធិមីងឡាំងនឹងធ្វើតាមនយោបាយរបស់មីងឡាំងការពារអ្នកជំងឺឈរក្បែរពួកលោកដើម្បីឲ្យឆ្លងផុតរឿងនេះអរគុណហើយដកដង្ហើមចូលដកដង្ហើមចេញដកដង្ហើមចូលដកដង្ហើមចេញអាការៈស្រិតចុះហូបភ្លាមក្អួតភ្លាមដាក់ចូលមិនបានទេអរគុណអរគុណលោកម៉ៃអរគុណអ្នកស្រីម៉ៃអរគុណអរគុណយ៉ាដុកទ័រតុងពេលណាទៅវះកាត់ឲ្យស៊ីយ៉ាបានខ្ញុំនឹងប៉ាគេត្រៀមខ្លួនបរិច្ចាគវគ្គជាវគ្គហើយមែនហើយអាការៈគេធ្ងន់ធ្ងរក៏ពិតមែនតែមិនមែននៅលេរៀងចាំថ្លាមុនគេសង្ឃឹមថាអ្នកកសែតនឹងជួយយើងរកមនុស្សចិត្តល្អម្នាក់បរិច្ចាគថ្លាឲ្យគេតាមពិនយើងប្រើពេកមូលនិធិផ្សព្វផ្សាយក៏បានដែរបើពួកលោកមិនយល់ទាស់ទីអាចមកឡាយបានប្រជាជនឆាប់គ្រប់គ្រងកាន់តែល្អឲ្យតែមានផលល្អជាមួយស៊ឺយ៉ាពួកយើងព្រមធ្វើគ្រប់យ៉ាងដុកទ័រតុងអរគុណខ្លាំងណាស់ដែលខំលំបាកដើម្បីកូនស្រីខ្ញុំកុំនិយាយចឹងអីការវះកាត់ដូរសួតថ្លាមរស់ពេលពិបាកក៏ពិតមែនតែបើយើងរៀបផែនការឲ្យល្អខ្ញុំជឿជាក់ថានឹងបានជោគជ័យការដែលជើងត្រូវមកប្រជុំកម្មការបន្ទាន់លើកនេះព្រោះតែមានកម្មការជ្រាបថាដុកទ័រតុងអ៊ីជីនកំពុងតែធ្វើការវះកាត់ដែលមានការប្រថុយខ្ពស់គ្រប់គ្នាខ្លាចដោយ22ឆ្នាំមុនខ្លាចទៅជាការប្រាជ័យរបស់មន្ទីរពេទ្យមីងឡាំងម្ដងទៀតការពុតទៅកន្លងមកច្រើនឆ្នាំមកហើយមិនមែនតែមីងឡាំងទេទោះជាហុងកុងឬទីណាលើលោកការវះកាត់ដូរសួតថ្លើមរស់ព្រមគ្នាគឺមិនទាន់មានករណីជោគជ័យនោះទេដោយសារតែការលំបាកនិងហានិភ័យនៃការវះកាត់វាខ្ពស់មែនទែនការពុតទៅការរៀបចំផែនការព្យាបាលអ្នកជំងឺទុកថាជាទូនាទីរបស់មន្ទីរពេទ្យគណៈកម្មការមិនគួរលូកលាន់តែដោយសារតែរឿងនេះវាអាចប៉ះពាល់គេឈ្មោះមីងឡាំងខ្លាំងណាស់ដូច្នេះហើយគណៈកម្មការចាំបាច់ត្រូវតែលូកដៃនៅក្នុងការវះកាត់លើកនេះឲ្យខាន់តែបានណាម្យ៉ាងទៀតច្រើនខែនេះថ្នាក់គ្រប់គ្រងរបស់មីងឡាំងឧស្សាហ៍ផ្លាស់ប្ដូរទើបតែមានលំនឹងមិនគួរបថុយយ៉ាងនេះទេបើកើតការឆ្លោះឆ្លួយមន្ទីរពេទ្យយើងត្រូវមិនរួចទេតើមានការវះកាត់បែបណាដែលគ្មានហានិភ័យមកជំនួសដែរចាំថ្លើមសពបើជើងរងចាំថ្លើមសពអាចបន្ថយចំនួនអ្នកវះកាត់ពី4សល់ត្រឹម3ហានិភ័យថយចុះត្រឹម1/4វិធីនេះជារងកពិតមែនតែបើតាមសភាពអ្នកជំងឺនៅពេលនេះតាមពិតយើងពេលរងចាំបានបើសិនជាបែបនេះមិនបាច់ចិត្តក្តៅទេដុកទ័រតុងនាងបកកែរឿងវះកាត់ពួកយើងដឹងច្បាស់តែមិនមែនបានន័យថាអាចយកគីឈ្មោះមីងឡាំងមកបន្ថយបាននោះទេណាត្រូវវះកាត់ឬក៏អត់វះកាត់បែបម៉េចវះថ្ងៃណាត្រូវគិតដល់ផលប្រយោជន៍អ្នកជំងឺផលប្រយោជន៍អ្នកជំងឺឬក៏ផលប្រយោជន៍នេះប្រើការវះកាត់លើកនេះយកខ្លួនឯងធ្វើចំណុចបដោតមែនវាអាចជួយឲ្យនាងទាញគេឈ្មោះមកបានជាវិធីល្អតែបើសិនជាការវះកាត់បរាជ័យវិញនោះបើបរាជ័យយើងនឹងសងជីវិតឲ្យអ្នកជំងឺយ៉ាងម៉េចទៅ
សាច់ញាតិអ្នកជំងឺរស់នៅយ៉ាងឈឺចាប់ចំពោះចំណុចនេះនាងមានបានគិតទេ អីជានាងគិតយ៉ាងម៉េចខ្ញុំមិនមែនពេទ្យខ្ញុំមិនអាចវិភាគបានថាការសម្រេចដុកទ័រតុងត្រូវឬខុសទេតែខ្ញុំគិតថាដុកទ័រតុងជា CEO របស់មន្ទីរពេទ្យគួរពិចារណាឲ្យបានច្រើនចំណុចស្របគ្នានេះខ្ញុំជាមេធាវីមានភាពចាំបាច់ត្រូវប្រាប់គ្រប់គ្នាជាមុនថាបើសិនការវះកាត់លើកនេះបរាជ័យដែលយើងត្រូវជួបគឺបញ្ហាឡើងសវនាការម្យ៉ាងទៀតពេលខ្លះពេទ្យក៏អាចធ្វើខុសបានមិនអញ្ចឹងក៏គ្មានមូលនិធិរបស់មីងឡើងដែរដុកទ័រតុងចង់វះកាត់ដោយភាពអាត្មានិយមឬក្តីមេត្តាមានតែដុកទ័រតុងម្នាក់គត់ដែលដឹងអរគុណពីជាបរិបទអ្នកគ្រប់គ្នាការវះកាត់ដូរសួតថ្នាំរស់ឲ្យអ្នកជំងឺវាជាការវិនិច្ឆ័យដ៏ជំនាញមិនពាក់ព័ន្ធនឹងនយោបាយមន្ទីរពេទ្យដូច្នេះមិនមែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈកម្មការការវះកាត់ត្រូវច្បាប់ដែរទេត្រូវអ្នកជំងឺនិងសាច់ញាតិឯកភាពទេឯកភាពខ្ញុំព្រមផ្អាកការវះកាត់ឬក៏អត់មិនព្រមយើងប្រជុំជួបប៉ុណ្ណាហើយ67នាទី67នាទីពេលប៉ុណ្ណឹងខ្ញុំឲ្យតែអ្នកជំងឺបាន5ទៅ6នាក់ពួកគេណាត់ទុកមុន6អាទិត្យទៅកន្លះឆ្នាំតែបាត់បង់ឱកាសបានជួបពេទ្យបើកើតជំងឺធ្ងន់ធ្ងរពិតអ្នកណាទទួលខុសត្រូវដឹងច្បាស់ថាបាត់បន្ទុកហេតុអីតុងអ៊ីយៀននៅចចេះវះកាត់បំពេញបំរាំមីងឡើងទៀនខ្ញុំគិតមិនយល់ទេធម្មតាលីសៀតែងចូលខាងគេរហូតតែលើកនេះមិនជួយគេសោះលោកគិតថានេះជាពេលបន្ថយបន្ទុកគេដែរទេអេកំពុងគិតអី បើខ្ញុំជាសាច់ញាតិអ្នកជំងឺដឹងច្បាស់ថាការវះកាត់អាចនឹងបរាជ័យតែខ្ញុំក៏ចង់សាកមើលដែរព្រោះហើយណាស់ក៏មានឱកាសរស់ ឈប់សិនលោកនិយាយពេលនេះមិនដូចពេលប្រជុំទេលោកដូចចម្លើយហើយណាពេលពួកយើងប្រជុំលោកតតាំងគេតែពេលនេះលោកដូរខាងគេលោកចេតនាតតាំងឬក៏ជួយគេទៅខ្ញុំមានចេតនាតតាំងនឹងគេតែពេលនេះក៏ចេតនាដូចគ្នាតែទៅឈៀវខ្ញុំថាថ្ងៃនេះលោកចម្លែងឬក៏មានរឿងអីកើតឡើងអាចប្រាប់ខ្ញុំបានណាមកហើយមកហាជីនអើយ៉ាឮថាឯងតលន់ដូច្នេះប៉ាយកផ្លែឈើមកឲ្យហើយលោកប៉ាខ្ញុំចង់ឲ្យប៉ាពិសាព្រោះហូបតែរបស់តលន់សោះបានន័យថាឯងបារម្ភប៉ាឥឡូវនេះមិនទៅហូបបាយផ្ទះហ៎មិនមែនទេព្រោះខ្ញុំទៅតែចូលគណៈកម្មការហើយក៏ត្រូវរើសអគ្គនាយកពេលដែលរើសរួចនឹងទំនេរវិញហើយស្អីឯងនឹងនៅសុកទៅធ្វើជាកម្មការធ្វើស្អីទៅឯងមិនពេទ្យតកូលវាងមានគ្នាច្រើនណាស់ទៅលូកដៃធ្វើស្អីទៅគេនឹងហើយប៉ាសួរអតើរបស់ប៉ាទៅថាគេចូលហើយនឹងមានសិទ្ធិនិយាយបានខ្ញុំចង់សាក់មើលដែរអតើមុននេះយើងយកបោមិនតាន់អស់នៅសល់ក្នុងផ្ទះបាយឯងទៅជួយយកផងទៅអូបាទចាក់ឲ្យផងឡំយ៉ាណាហើយនេះសบายណាស់ហ៎យើងមិនសบายជាមួយទេហុយកុំបារម្ភអីហាជីនណាកុំខឹងអីលើកមុនឃើញហៀខឹងនោះគឺព្រោះតែថ្ងៃនោះគឺមានព្យុះហើយខ្ញុំក៏នាំអេជៀនទៅថតរូបទៅតែពួកយើងមកវិញដោយសុវត្ថិភាពទេតែលើកនេះមិនស្រួលនោះទេគេនៅខាងក្នុងហើយឯងក៏ស្គាល់ចរិតអេជាឯងនាំគេទៅធ្វើកម្មការដណ្ដើមអំណាចគេច្បាស់ជាស្លាប់ការពិតលោកក៏ដឹងថាចរិតរបស់កូនលោកដូចលោកអញ្ចឹងដែរខ្ញុំមានលទ្ធភាពអីឲ្យទាញគេនោះ
បើគេមិនចង់ធ្វើខ្ញុំក៏មិនអាចបង្ខំគេបានដែរចរិតគេដូចលោកអញ្ចឹងស្ងប់អារម្មណ៍ទៅមិនអីទេ អាទើទុកថាជួយយើងចុះយើងមិនខ្វល់ទេថាឯងត្រូវធ្វើយ៉ាងម៉េចត្រូវទាញគេចេញមកយើងមិនចង់ឲ្យគេចូលគណៈកម្មការលូកដៃជាមួយនឹងមីងឡាងទេឯងយល់ដែរទេហ៎ ដឹងហើយកុំបារម្ភពេកអីមិនអីទេ ហើយយើងទៅយកសាច់សិន មិនមែនថាចង់ធ្វើក៏ធ្វើបាននោះទេក្រុមពេទ្យវះកាត់តង់អេជិនមិនមែនបង្កើតបានស្រួលនោះទេបង្កើត4ក្រុមមនុស្សគ្រប់តែចិត្តមិនគ្រប់គិតថាខ្លួនឯងបានរង្វាន់ឯងអាចខ្លាចទៅជាប្រពៃក៏ថាបានដែរ តង់អេជីនប្រកាសជាវះកាត់លើកនេះដែលយើងត្រូវធ្វើពេលនេះគឺរញគេជាប់បន្ទប់វះកាត់ នឹងអាចខ្ញុំបើកប្រជុំបន្ទាន់មិនមែនចង់ហាមគេតែបែរជារុញគេ ប្រជុំបន្ទាន់ព្រោះចង់ឲ្យបំពេញលើគ្រប់គ្នាគេធ្វើបានហើយបំពេញបំណងឲ្យគេវះកាត់វាស្មើនឹងទាញកៅអីអគ្គនាយកដែលគេចង់អង្គុយចេញ ការវះកាត់លើកនេះចំពោះហានិភ័យគឺខ្ពស់ពិតមែនតែមិនបានន័យថាបរាជ័យទាំងស្រុងទេបើគេឈ្នះគេអាចដណ្ដើមកៅអីអគ្គនាយកនឹងបាន ឲ្យតែគេព្រមវះកាត់ចាញ់គឺចាញ់ឈ្នះក៏នៅតែចាញ់ថ្ងៃនេះប្រជុំគណៈកម្មការគ្រប់គ្នាហាមគេថាកុំឲ្យវះកាត់គេមិនស្ដាប់បើវះកាត់ជោគជ័យគេនឹងបានពាក់មកុដខ្លាចខ្លួនជាអគ្គនាយកពូកែបែបនេះកម្មការផ្សេងនឹងគ្មានកន្លែងឈរជើង បើវះកាត់បរាជ័យស្មើនឹងគេបំផ្លាញមីងឡាំងទោះបីជាវះកាត់ជោគជ័យមិនមែនថាគណៈកម្មការផ្សេងទៀតឈរខាងគេទេ ស្រីម្នាក់នេះជារណ្ដាកប់ខ្លួនឯងតែខ្ញុំត្រូវហាមគេធ្វើអីដូច្នេះពេលនេះសំខាន់បំផុតគឺរឿងគេជាបន្ទប់វះកាត់ហើយត្រូវវះកាត់ឲ្យបានមុនរើសអគ្គនាយក តែនៅជំងឺម្នាក់នេះមិនមែននៅលេខរឿងទី1ក្នុងការរងចាំថ្លើមតង់អេជីមផ្សព្វផ្សាយដំណឹងសពកន្លែងហើយតែមិនទាន់មានអ្នកណាបរិច្ចាគទេអញ្ចឹងចុះសាច់ខ្ញុំនឹងឲ្យ PR ជួយបន្ថែមទៀតទោះបីជាមានអ្នកបរិច្ចាគក៏មិនមែនថាអាចចូលជួបបានដែរព្រោះថាលក្ខខណ្ឌបរិច្ចាគគឺមានច្រើនជំហានណាស់ យកប្រវត្តិព្យាបាលអ្នកជំងឺមកឲ្យខ្ញុំ នាងចង់ធ្វើអី លោកគ្រាន់តែធ្វើតួនាទីលោកហើយរឿងតូចតាចខ្ញុំចាត់ការឲ្យ ហេតុអីបានជានាងមិនព្រមស្ដាប់គ្រប់គ្នាចាំឲ្យនាងចូលបន្ទប់វះកាត់មើលនាងទៅស្លាប់នាងក៏ចេះធ្វើឲ្យបានដឹងច្បាស់ហើយថាទាស់ចិត្តគណៈកម្មការវានឹងពិបាកនាងនៅតែធ្វើនាងធ្វើបែបនេះមិននឹងអាចដាល់ដល់ទីបានទៅជួយឃ្លាខ្លួនឯងឲ្យយល់សិនថាតាមពិតត្រូវការអ្វីសម្រាប់ថាចង់វះកាត់ឬចង់ធ្វើអគ្គនាយកពីមុខនេះនាងរើសបានតែមួយទេតបខ្ញុំផងបានទេមិនប្រាប់ឲ្យដឹងខ្ញុំជួយនាងយ៉ាងម៉េចបានទៅ ខ្ញុំលោភលន់ចង់យកទាំងពីរមុខ ចូលមក នាយករង ដុកទ័រតង់មានកាយអញ្ជើញអង្គុយ ចង់មកពីគ្រោះរឿងបុគ្គលិកវះកាត់របស់ម៉ៃសេយ៉ា សម្រាប់រឿងនេះខ្ញុំត្រូវសុំទូលនាងព្រោះនៅទីប្រជុំជនលើកមុនខ្ញុំជំទាស់មិនឲ្យនាងវះកាត់ទេតែតាមពិតមិនថាចំណាក៏ដោយចុះគំនិតពួកយើងគឺបំណងល្អលើអ្នកជំងឺនឹងមន្ទីរពេទ្យដូចគ្នាទស្សនៈខុសគ្នាតែគ្មានអ្នកណាធ្វើខុសទេ លោកនិយាយត្រូវពេលនេះខ្ញុំរកដុកទ័រវះកាត់ដូរថ្លើមនិយាយពីបាត់ពិសោធន៍លោកស័ក្តិសមបំផុត ហើយនាងក៏ដឹងដែរក៏ដែរខ្ញុំនេះគឺរបួសមិនទាន់ជាទេមិនទាន់ជា 100% នោះទេ យូរឲ្យមិនតាន់ជាគួរឲ្យស្ដាយ ពិតមែនហើយ
ទោះបីជាវះកាត់បានជោគជ័យឬមួយក៏បរាជ័យបានចូលរួមវះកាត់ដូរស៊ុតថ្លើមរស់ព្រមគ្នាឈ្មោះនឹងត្រូវចាត់ទុកនៅទីនេះអ្នកណាក៏មានមុខមាត់ដែរស្ដាយណាស់ដែលមិនទាន់ជាមិនអាចជួយបាននោះទេបានសួរឲ្យយ៉ាងហើយឬនៅគេជាដុកទ័រទីប្រឹក្សាជាដុកទ័រម្ចាស់ជំងឺម៉ៃស៊ឺយ៉ាងឲ្យគេវះកសាសមដែរ បាត់ពិសាដូចថ្លាមតិចណាស់ មកពីបទពិសោធន៍តិចទើបត្រូវផ្ដល់ឱកាសឲ្យគេវឹកហាត់បានញឹកញាប់ថាមិនត្រូវដល់ពេលដល់ពួកជើងចាស់ទៅគឺអាចត្រូវពឹងគេវះកាត់ដូរថ្លើមឲ្យកថាបាន នាងចង់ប្រើពេទ្យពេលណាក៏បានដែរទៅតាមការសុំគួរ លោកធ្លាប់ប្រាប់ថានឹងគ្មានទំនាក់ទំនងនឹងស្នេហាជាមួយស្រីណាម្នាក់ឡើយខ្ញុំស្មានមកដល់ទេថាថ្ងៃនេះលោករៀបការជាមួយស្រីម្នាក់នេះស្រីម្នាក់នេះចូលក្បែរលោកគេមានគោលបំណង ខ្ញុំរៀបការជាមួយគេព្រោះតែមានគោលបំណង ខ្ញុំមកទីនេះក្រោយពីមកមើលថាស្រីម្នាក់នេះពូកែប៉ុណ្ណាហើយខ្ញុំត្រូវប្រាប់លោកកន្លងមកគេកុហកលោកគេជាកូនស្រីតុងលីវ៉ាន់បងសង្ឃឹមថាអូននឹងរស់នៅជាមួយបងរហូតទៅជីវិតមានតែមនុស្សឧត្តមគតិជាការប្រឈមបានជួបអ្នកដែរមានឧត្តមគតិនិងគំនិតដូចខ្លួនឯងវាសំខាន់ចំពោះបងណាស់ បងសំខាន់មេងឡើងសំខាន់ឬកម្រងសំខាន់ជាង អូនរៀបការជាមួយបងអូនជាប្រពន្ធបងទាំងអស់ជារបស់អូន អូនជាអ្នកណាមិនសំខាន់ចាប់តាំងពីពេលនេះអូនជាប្រពន្ធវាងជិនថៅដឹកទ័រតុងអ៊ីយិនជាមេដឹកនាំគម្រោងក្រុងមីងឡាំង នៅជាប្រៀបការបងប្រាប់ថាខ្ញុំជាអ្នកណាមិនសំខាន់តែខ្ញុំជាកូនស្រីតុងលីវ៉ាន់ការពិតនេះកែប្រែមិនបានទោះខ្ញុំស្រឡាញ់បងដោយចិត្តស្មោះខ្ញុំក៏មិនព្រមចាំខ្ញុំនឹងសងសឹកឲ្យតែបានទាមមីងឡើងមកវិញ假使心中失去溫度，雙手可否記得擁抱？漆黑的天空，
理想仍然